សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីគោរពនៅក្នុងថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទ Mr. IC Channel យើងខ្ញុំសំណួរអារម្មណ៍ពុកម៉ែបងប្អូនមកជួបនៅរឿងរ៉ាវមួយបាទតាក់ទងជាមួយនឹងប្រពន្ធរបស់តារាកំប្លែងនីហុងដាបានស្លាប់នៅក្នុងខុនដូមួយបាទនៅពេលនេះគឺមិនទាន់ដឹងមូលហេតុថាការស្លាប់របស់ភរិយារបស់លោកហុងដានឹងគឺបណ្ដាលមកពីអ្វីនោះទេបាទដើម្បីដឹងកាន់តែច្បាស់បាទសូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តនៃព័ត៌មានលម្អិតតាក់ទងជាមួយនឹងប្រពន្ធក្រោយរបស់នីហុងដាបានស្លាប់នៅក្នុងខុនដូបាទដូច្នេះសូមតាមដានយ៉ាងលម្អិតតែម្ដងសេចក្តីរាយការណ៍បានឲ្យដឹងផងដែរថានៅវេលាម៉ោង2រសៀលថ្ងៃទី11ខែឧសភានេះបាទមានការផ្ញើផ្អើលមួយដែលសង្ស័យថាជាករណីឃាតកម្មកើតឡើងនៅក្នុងបន្ទប់ខុនដូមួយកន្លែងស្ថិតនៅក្នុងភូមិតាឡីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញក្រោយពីត្រូវគេប្រទះឃើញសាកសពស្ត្រីម្នាក់បានស្លាប់នៅក្នុងបន្ទប់ដោយមិនដឹងពីមូលហេតុអ្វីតែបាត់អ្វីដែលរឹតតែបង្កជាភាពភ្ញាក់ផ្អើលនោះគឺស្ត្រីដែលបានស្លាប់ត្រូវគេស្គាល់ថាគឺជាប្រពន្ធក្រោយរបស់តារាកំប្លែងម្នាក់គឺនីហុងដាដែលគេមិនស្គាល់ឈ្មោះទេដោយសមាជិកមូលដ្ឋានបានចូលអន្តរាគមន៍និងពិនិត្យធ្វើកសោវិច័យនៅនឹងកន្លែងកើតហេតុបាទហើយសេចក្តីរាយការណ៍ក៏បានបន្តទៀតថាគិតមកទល់ម៉ោង 3:49 នាទីរសៀលថ្ងៃទី3ខែឧសភាឆ្នាំ2017នេះក្រៅពីសមត្ថកិច្ចបានធ្វើការពិនិត្យទៅលើកាមេរ៉ាសវត្ថិភាពនៅអគារខុនដូយ៉ាងយកចិត្តទុកដាក់នោះបានបង្ហាញថានៅមុនពេលកើតហេតុមុនពេលករណីឃាតកម្មនេះកើតឡើងបាទគឺបានឃើញមនុស្សប្រុស2នាក់ចូលទៅក្នុងបន្ទប់នារីរងគ្រោះហើយនៅក្នុងចំណោមមនុស្ស2នាក់នោះគឺស្គាល់ម្នាក់គឺជាកូនប្រុសបង្កើតរបស់នាយហុងដាតែម្ដងខណៈពេលនេះសមត្ថកិច្ចកំពុងតែតាមឆែកលេខទូរស័ព្ទរបស់ជនសង្ស័យទាំង2នាក់នេះហើយបាទនេះគឺជារឿងរ៉ាវមួយដែលគួរឲ្យភ្ញាក់ផ្អើលកាលពីថ្ងៃមុននេះវេលាម៉ោងប្រហែលជាខ្ទង់ម៉ោង2បាទគាត់បានស្លាប់បាត់មកអាយុជីវិតបាទហើយម៉ោង3ម៉ោង4ហ្នឹងគេធ្វើការស្រាវជ្រាវបាទអញ្ចឹងនៅពេលនេះគេបានស្គាល់ហើយបាទថាជាប្រពន្ធរបស់តារាកំប្លែងនីហុងដាប្រភពពីសមត្ថកិច្ចក៏បានឲ្យដឹងបន្តទៀតថាយោងតាមការពិនិត្យសាកសពនារីរងគ្រោះដែលស្លាប់នេះបាទត្រូវឃាតករបានយកខ្សែឆ្នាំងអ៊ុតមករឹតកសម្លាប់យ៉ាងសាហាវព្រៃផ្សៃបាទគួររំលឹកផងដែរថានារីរងគ្រោះម្នាក់នេះបាទមានឈ្មោះថាសឹមចន្ទទីបាទសឹមចន្ទទីហៅស្រីមុំបាទទើបតែអាយុ18ឆ្នាំទេបាទនៅមានកូនអាយុ6ខែជាមួយនឹងលោកហុងដាមានទីលំនៅនៅក្នុងភូមិទួលគីសង្កាត់ភ្លើងឆេះរទេសខណ្ឌដង្កោបាទសូមអធិស្ឋានខណ្ឌមានជ័យបាទរាជធានីភ្នំពេញយើងនេះតែម្ដងចំពោះការស្លាប់នារីរងគ្រោះនេះផងដែរត្រូវបានប្អូនស្រីម្នាក់ដែលមានបន្ទប់នៅជិតអគារខុនដូបាទជាន់ទី5បានឮដឹងផងដែរថានាងមិនបានដឹងថាសាកសពនោះគឺជាប្រពន្ធរបស់បងហុងដាទេដោយនៅមុនពេលកើតហេតុគឺកូនស្រីតូចរបស់នាងបានរត់មកបាទរត់ទៅលេងក្នុងបន្ទប់កើតហេតុនោះបាទខ្លួនក៏រត់ចូលទៅមើលតាមទើបប្រទះឃើញសាកសពមនុស្សបានរុំជាមួយនឹងភួយយ៉ាងចិត្តឆឹងបាទរុកខ្លួនក៏ភ័យតក់ស្លុតយ៉ាងខ្លាំងហើយក៏បានរត់ចេញពីបន្ទប់បាទនោះវិញទៅរាយការណ៍ជូនសមត្ថកិច្ចតែម្ដងបាទតាមសមត្ថកិច្ចជាស្ត្រីបាទសូមអធិស្ឋានបាទតាមសម្ដីស្ត្រីដែលជាម្ដាយជន់រងគ្រោះបានមានប្រសាសន៍ផងដែរថាបាទកូនស្រីរបស់គាត់ដែលជានារីដែលបានស្លាប់ហ្នឹងបានស្រឡាញ់គ្នាជាមួយនឹងនាយហុងដាបាទដោយពួកគេបានមករស់នៅជាមួយគ្នាជាពិសេសហ្នឹងគឺបានទិញខុនដូស្ថិតនៅក្នុងភូមិតាឡីបាទនេះតែម្ដងដែលជាកន្លែងកើតហេតុស្នាក់នៅជាមួយនឹងគ្នា
បាទនៅថ្ងៃនេះផងដែរហុងដាគឺមិនបាននៅជាមួយនឹងកូនស្រីរបស់គាត់ទេដោយបានជាប់រវល់ទៅសម្ដែងនៅឯកន្លែងផ្សេងបាទនៅខេត្តបន្ទាយមានជ័យឯណោះបើទោះបីជាយ៉ាងណាខណៈនេះសមត្ថកិច្ចនៅតែពុំទាន់អាចសន្និដ្ឋានបានថាតើករណីអ្វីពិតប្រាកដនៅឡើយចំពោះការស្លាប់របស់នារីរងគ្រោះដោយកម្លាំងកំពុងតែដុតដៃដុតជើងស្រាវជ្រាវបាទយ៉ាងទីបំផុតបាទនៅក្នុងនោះសមត្ថកិច្ចក៏មិនអនុញ្ញាតឲ្យអ្នកណាម្នាក់បាត់ចូលទៅជិតសាកសពដែរដោយកំពុងតែពិនិត្យនិងធ្វើកសោវិច័យនិងឆែកកាមេរ៉ាសវត្ថិភាពបាទដូច្នេះពុកម៉ែបងប្អូនបានដឹងហើយការស្លាប់នេះគឺយើងឃើញថាមានក្មេងបាទក្មេងប្រុស2នាក់ដែលបានចូលទៅក្នុងបន្ទប់ហ្នឹងបាទម្នាក់ដែលគេស្គាល់ថាគឺជាកូនប្រពន្ធមុនបាទរបស់នីហុងដាបាទមានកូនប្រុសធំពេញកំឡោះម្នាក់បាទអញ្ចឹងហើយមិនដឹងថារួមដៃគ្នាសម្លាប់ប្រពន្ធចុងឬក៏យ៉ាងណានោះទេហើយមិនដឹងថាមានគំនុំនឹងគ្នាអ្វីនោះទេបានជាដល់ថ្នាក់ហ៊ានដាច់ចិត្តសម្លាប់ប្រពន្ធចុងប្រពន្ធទី2របស់លោកហុងដាទៅវិញបាទដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរបាទយើងខ្ញុំធ្វើការអាប់ដេតព័ត៌មានថ្មីក្រោយពេលដែលចេញព័ត៌មានថាជនណាម្នាក់ដែលបានសម្លាប់បាទភរិយារបស់លោកហុងដាបាទដូច្នេះសូមបញ្ចប់ត្រឹមនេះផងដែរបាទកុំភ្លេចជួយ Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel យើងខ្ញុំបាទសូមអរគុណច្រើនសូមជម្រាបលា